ឈប់ឈប់ឈប់ហូបហូបហូបអរគុណតាមកបាទហូបតើញ៉ាំអីមិនបានទៅអញ្ចឹងឆ្ងាញ់ជើងឆ្ងាញ់អត់ចប់បនមួយសិនទៅចប់បនមួយពីណាអូមកដល់ដល់ណាចាស់ដល់បនហីអូហើយគុំដល់បាយណានៅអរគុណដល់នោះណាសុខសប្បាយបាទសុំតែថាឆ្លងគ្នាបាទបាទបាទតែវត្តមួយទៀតណាតែវត្តហ្នឹងហ្នឹងមកអូហើយណាចង់ទៅលើមកទៅណាមកទៅណាឥឡូវសជាងមុនមែនសឃ្លីចណ៎អីខានជួបមុខយូរបាយ10ឆ្នាំឡើយដូចរៀងឡើងគីឡូតាមើលនេះអត់ទេតែប៉ុណ្្នឹងខ្ញុំគីឡូតាំងពី20ឆ្នាំមុនមិនប៉ុណ្្នឹងបើនៅពាក់បានដុំដែរបាទនៅតែ65 67 65 67ហើយឥឡូវកម្រងអត់មកស្រុកវិញទេតាមើលនេះក្នុងនៅមកស្រុកវិញឥឡូវមកលេរួចហើយហ្នឹងតែចំណាក់មកប៉ុណ្្នឹងមកលេរួចផងងំខ្ញុំទៅវិញមកឆ្លៀនមករួចបាទអត់ស្វិតទេអត់ទេបាទថ្ងៃថាអត់ទៅណាអត់មានរវល់អត់អីទេតែថាមានរវល់ថាត្រូវចេញទៅនោះបើនិយាយចេញទៅអានេះអាមនុស្សនឹងមកអាពួកអាខានបាននេះថ្ងៃមុននេះលើកដៃរៀបចំបនបច្ច័យ4ថ្ងៃមុននេះរៀបចំប្រដាប់ដាអស់គាត់ស្រាប់តាខ្ញុំទៅមកមកទៅចឹងណាខ្លាប់តាធ្វើបនដោយចុះបើអត់បានបច្ច័យ4ធ្វើបនសពដោយអត់មានដៃបាយទេចឹងអូហៅហោមចែក4ចែងវិញណាមើលងអស់នេះហ្មងអញ្ចឹងមកស្លៀកដរលុយចាយដល់ពេលកូនទេទៅវាក់អឺអញ្ចឹងបានលោកទេមកថាធ្វើបន់ដល់ម្ដួអត់ចម្រើនបច្ចុប្បន្ននេះបល់មកវឹងមកដល់ពេលទៅជាអស់បច្ចុប្បន្នវិញដល់